ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រូសា FM 94.5 ជាទីនឹងរលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជុំមួយនឹងប្រិយមិត្តជាបន្តទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបន្តជាមួយនឹងវិធានបទដែលតាក់ទងជាមួយនឹងលក្ខខណ្ឌមួយនៃការអធិដ្ឋានដ៏ជោគជ័យយើងគួរតែថ្វាយកិត្តិនាមដល់ព្រះជាម្ចាស់ដោយទូលសូមការអស្ចារ្យពីទ្រង់ព្រោះទ្រង់គឺជាព្រះដ៏អស្ចារ្យក្រៃលែងចូលយើងទាំងអស់គ្នាមានជំនឿក្នុងការរំពឹងចាំការអស្ចារ្យពីព្រះជាម្ចាស់តើការដែលយើងមិនហ៊ានពឹងសូមការអស្ចារ្យពីព្រះជាម្ចាស់នោះនឹងធ្វើឲ្យយើងព្រួយខ្លាំងប៉ុណ្ណាយើងស្កប់ចិត្តជាមួយនឹងជ័យជំនះដ៏ស្រួចស្ដាងជាមួយនឹងការទទួលផលដែលមិនសូវល្អជាមួយនឹងចំណាប់អារម្មណ៍ដ៏សោកសៅក្នុងការចង់បានអ្វីៗដ៏អស្ចារ្យដូច្នេះអស់អ្នកដែលនៅជួបវិញយើងមិនគិតថាព្រះជាម្ចាស់នៃយើងជាព្រះដ៏អស្ចារ្យបំផុតនោះទេយើងមិនបានថ្វាយសិរីល្អដល់ទ្រង់នៅមុខមនុស្សដទៃដែលមិនស្គាល់ទ្រង់សោះពីព្រោះជីវិតរស់នៅរបស់យើងមិនបានធ្វើឲ្យពួកគេចាប់អារម្មណ៍ហើយក៏មិនបានធ្វើឲ្យពួកគេចង់សួរនាំពីអំណាចដែលទ្រទ្រង់ជីវិតយើងនោះដែរជារឿយៗការនេះមិនបានបញ្ជាក់អំពីយើងរាល់គ្នាដោយពួកសាវកដែលបាននិយាយថាគេក៏នាំគ្នាលើកដំកើងសិរីរុងរឿងរបស់ព្រះជាម្ចាស់ព្រោះតែខ្ញុំនៅពេលដែលយើងអធិដ្ឋានយើងគួរតែពិចារណាថាតើយើងកំពុងតែស្ថិតក្នុងបំណងព្រះអតីតរបស់ព្រះជាម្ចាស់ឬអត់បន្ទាប់មកយើងគួរតែអធិដ្ឋានហើយជឿថាទ្រង់នឹងជ្រាបហើយនឹងឆ្លើយតបហេតុនេះហើយបានជាយើងមានចិត្តរឹងប៉ឹងចំពោះព្រះភ័ក្រព្រះអង្គគឺថាប្រសិនបើយើងទូលសូមអ្វីស្របតាមព្រះអតីតរបស់ព្រះអង្គនោះទ្រង់នឹងព្រះសណ្ដាប់យើងជាមិនខានបើយើងដឹងថាព្រះអង្គព្រះសណ្ដាប់យើងទោះបីជាយើងទូលសូមអ្វីពីព្រះអង្គក៏ដោយក៏យើងដឹងថាយើងបានទទួលអ្វីៗដែលយើងទូលសូមនោះរួចហើយការអធិដ្ឋានដោយនៅព្រះនាមព្រះយេស៊ូវមានន័យថាអធិដ្ឋានស្របតាមព្រះអតីតទ្រង់នៅពេលដែលយើងពិតជាអធិដ្ឋានក្នុងព្រះនាមទ្រង់នោះក៏ដូចជាទ្រង់កំពុងតែទូលសូមដល់ព្រះបិតារបស់ទ្រង់ដែរហើយការអ្វីក៏ដោយដែលអ្នករកគ្នាទូលសូមដោយនៅឈ្មោះខ្ញុំនោះខ្ញុំនឹងសម្រេចឲ្យដើម្បីឲ្យព្រះបិតាបានដំកើងឡើងក្នុងព្រះរាជបុត្រាបើអ្នករកគ្នានឹងសូមអ្វីដោយនៅឈ្មោះខ្ញុំនោះខ្ញុំនឹងសម្រេចឲ្យនៅថ្ងៃនោះអ្នករកគ្នានឹងសូមអ្វីពីខ្ញុំទៀតប្រកាសមែនខ្ញុំប្រាប់អ្នករកគ្នាជាប្រកាសថាអ្វីៗដែលអ្នករកគ្នាទូលសូមដល់ព្រះបិតាដោយនៅឈ្មោះខ្ញុំនោះទ្រង់នឹងប្រទានឲ្យមួយទៀតខ្ញុំប្រាប់ថាបើសិនជាមាន2អ្នកក្នុងពួកអ្នករកគ្នាព្រមព្រៀងគ្នានៅលើផែនដីពីដំណើរអ្វីដែលគេចង់សូមក៏ដោយនោះនឹងបានសម្រេចដល់គេអំពីព្រះបិតាខ្ញុំដែលគង់នៅស្ថានសួគ៌ត្បិតកន្លែងណាដែលមានមនុស្ស2ឬ3នាក់ប្រជុំជាមួយគ្នាដែលនៅឈ្មោះខ្ញុំនោះខ្ញុំក៏នៅកណ្ដាលចំណោមអ្នកទាំងនោះដែរការទូសូមដោយនៅព្រះនាមទ្រង់មានន័យថាទ្រង់កាន់ដៃយើងហើយនាំយើងក្នុងការអធិដ្ឋានក៏ដូចជាទ្រង់កំពុងតែលុតជង្គង់ជាមួយយើងហើយបំណងប្រាថ្នារបស់ទ្រង់ក៏កំពុងតែហូរចេញចូលក្នុងចិត្តរបស់យើងផងដែរនេះហើយគឺជាអត្ថន័យឃ្លាថាដោយនៅព្រះនាមទ្រង់ព្រះនាមទ្រង់គឺជាលក្ខណៈសម្បត្តិរបស់ទ្រង់ដូច្នេះហើយការអធិដ្ឋានក្នុងនាមព្រះគ្រីស្ទពិតជាមានន័យថាយើងកំពុងតែអធិដ្ឋានផ្អែកតាមបំណងព្រះអតីតដែលពេញទៅដោយព្រះពររបស់ទ្រង់តើខ្ញុំអាចអធិដ្ឋានសុំការអាក្រក់ក្នុងព្រះនាមព្រះជាបត្រាបានដែរឬទេការដែលខ្ញុំអធិដ្ឋានសុំគួរតែជាការបញ្ជាក់អំពីលក្ខណៈសម្បត្តិរបស់ទ្រង់តើខ្ញុំអាចអធិដ្ឋានបែបនេះបានដែរឬទេការអធិដ្ឋានរបស់យើងគួរតែបញ្ចេញអំណាចរបស់ព្រះវិញ្ញាណបរិសុទ្ធព្រះប្រញ្ញាញាណរបស់ព្រះគ្រីស្ទនិងបំណងព្រះអតីតរបស់ព្រះគ្រីស្ទសម្រាប់យើងព្រះម្ចាស់បង្រៀនយើងម្ដងហើយម្ដងទៀតពីការអធិដ្ឋានក្នុងព្រះនាមទ្រង់យើងគួរបញ្ចប់សេចក្ដីអធិដ្ឋានដោយពោពាក្យថាក្នុងព្រះនាមដែលពោពេញទៅដោយព្រះពរឯការទទូចសូមរបស់យើងគួរតែពោពេញទៅដោយព្រះនាមព្រះយេស៊ូវហើយទូលសូមអ្វីគ្រប់យ៉ាងដោយនៅព្រះនាមទ្រង់អត្ថបទនេះគឺដកស្រង់ចេញពី phleupet.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ